បាទសួស្តីបងប្អូននៅតាម YouTube ដែរនៅតាម Facebook ដែរបាទសូមចុច Subscribe បាទតាម Facebook ដែរបាទខ្ញុំទទួលបានវីដេអូថ្មីៗទៀតចាំទៅមើលចូលទៅផតលោកបងប្អូនបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទយើងធ្វើការតេស្តម៉ាស៊ីនប្រភេទថ្មីដែលទៅនាំចូលដល់ប្រទេសកម្ពុជាយើងសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមមាន់ទាជ្រូកឬត្រីជាដើមបាទហើយនេះជាសកម្មភាពនៃការតេស្តរបស់បងប្អូនត្រូវការអីបងប្អូនអាចមកតេស្តមើលបាននៅក្នុងក្រុមតលតែម្ដងបាទនៅដែលមានទីតាំងនៅភ្នំពេញយើងហើយនៅច្បារអំពៅយើងបាទឬក៏បងប្អូនអាចចំណាក់ទំនងតាមលេខទូរស័ព្ទ0832002345និង1ប្រព័ន្ធទៀតគឺ0962002345បើបងប្អូនឡើងមកបងប្អូនអាចទៅនិយាយទៅមកដើម្បីបញ្ជាក់ពីទីតាំងបន្ថែមបាទហើយបងប្អូនអាចកាន់បំជែកអីដើម្បីមកតេស្តមើលជាមួយនឹងម៉ាស៊ីនផងដែរដើម្បីថាវាមកអរឬក៏យ៉ាងណាហើយបងប្អូននៅតាមបណ្ដាខេត្តអីខាងខ្ញុំអាចផ្ញើជូនបងប្អូនបានបងប្អូនអាចទំនាក់ទំនងពេញទៅខាងខ្ញុំផ្ញើជូនបងប្អូនបានគ្រប់ខេត្តទាំងអស់ទាំងដងបានមិនថាទៅនៅរាជធានីភ្នំពេញឬក៏នៅតាមបណ្ដាខេត្តណាក៏ដោយខាងខ្ញុំអាចផ្ញើជូនបានហើយចំពោះថ្លៃសេវាដឹកនៅក្នុងភ្នំពេញនៅក្នុងក្រុងចាប់ពីកន្លែងភ្នំពេញទៅដល់វៀនឡានគឺខាងក្រុមហ៊ុនអ្នកចេញខាងក្រុមហ៊ុនអ្នកចេញថ្លៃម៉ូតូប៉ុន្តែបើទៅតាមរាជខេត្តក៏អាចចរចាថ្លៃឡានជាមួយនឹងខាងខ្ញុំបានបើបងមានលេខឡានអីបងអាចតាក់ទងឲ្យលេខឡានមកខាងខ្ញុំក៏មានខ្ញុំនឹងដឹកជូនបងប្អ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 ូនធ្វើការជាមួយនឹងម៉ាស៊ីនដែលមានគុណភាពតាមតែគុណមានគុណភាពខ្ពស់បងប្អូនអាចមកនៅនៅក្រុមហ៊ុនតតបានឬក៏ទិញបានម៉ាស៊ីននេះគឺងាយស្រួលមែនតើបងប្អូនមើលមិនថាក្មេងឬក៏ចាស់ទេគឺអាចប្រើប្រាស់បានបានក្មេងក៏អាចធ្វើបានចាស់ធ្វើបានពីព្រោះម៉ាស៊ីនហ្នឹងវាប្រើជាម៉ូតូហើយងាយស្រួលតើវាកម្លាំងតើវាគឺ 1.1 គឺអាចហាន់បានជែកបានមកល្អទាំងអស់ពីចំពោះគ្រឿងបន្លាស់គឺមានបងប្អូនទៅច្រើនវាមានអីខុសអីទេបងប្អូនវាកម្រិតវាលែងមុតអីយើងអាចសំលៀងកម្រិតវាទៅវានឹងមុតឡើងវិញហើយបងប្អូនតែមិននោះក៏ខាងខ្ញុំមានម៉ាស៊ីនជាច្រើនប្រភេទទៀតអាម៉ាស៊ីនសំជាចំណែកគ្រាប់អាម៉ាស៊ីនអាវៃបន្តិចស្មៅសម្រាប់ស្មៅគោឬក៏ម៉ាស៊ីនជាច្រើនទៀតមានច្រើនទាំងអស់បងប្អូនមានតម្រូវបានទៅទៅនឹងម៉ាស៊ីនផលិតចំណែកសត្វសំជាចំណែកគ្រាប់ក៏មានចំណែកសម្រាប់ត្រីក៏មានដែលលទ្ធិក៏មានបងប្អូនអាចមកទំនាក់ទំនងផ្ទាល់ជាមួយនឹងក្រុមហ៊ុនតាមលេខទូរស័ព្ទ0882003345ហើយនឹង0963
200 2 3 4 5ទាំងលើតិចដោយសារតែមានការតេសជាមួយនឹងម៉ាស៊ីនច្រើនប្រភេទឥឡូវបងប្អូនណាគាត់នឹងទៅយកម៉ាស៊ីនមួយប្រភេទទៀតដើម្បីតេសម៉ាស៊ីនដូចគ្នាបងប្អូនគាត់យកមកបាទតេសដោយសារតែអតិថិជនគាត់មានការកំណត់ពេញពីរគ្រឿងអញ្ចឹងយើងតេសឲ្យគាត់ទាំងពីរដើម្បីឲ្យគាត់ដឹងថាប្រើបានវិញបានទៅទៅគាត់ប្រើគឺដើមចេកគឺមកថ្ងៃតែម្ដងមកទៅធ្វើអីគឺយើងគាត់ទៅវាយហើយយើងហៅថាអោយមាន់ទាយើងទៅគោជាមួយនឹងកទួជាមួយនឹងវីតាមីនរបស់យើងតែអ្នកខ្លះគាត់មានវិជាកតាមបោសម្រាប់ផងអីគាត់អាចគោជាមួយនឹងបោគាត់អោយមាន់មត្រីអីស៊ីបងបងហើយជាប្រភេទថ្មីទៅជួយបងប្អូនបានច្រើនទៅតាមចេកអីធំនេះយើងអាចដាក់អានទាំងតាមធំដំណងគ្រប់ពីមុនពីមុនមកគឺយើងនាំមកវិញមកទៅអោយបើទៅយើងពិបាកសម្រាប់ខ្លួនខ្លួនតែមិនបានចេកធំមួយទៅច្រើនជប់សរសៃជប់អីមានសរសៃណាតែនេះគឺខ្នាតធំតម្រងអាមិនមែនត្រឹមតែដើមចេកទេបងប្អូនដូចជាតកូនក្លោលើវាក៏តែមួយមួយទៀតគឺល្អហ្នឹងមែនទេអត់អត់មានអីជាបញ្ហាទេគឺមកខាងដើមចេកមានបដូរមានអីខាងក្នុងដើមចេកយើងកាប់ហើយក៏យើងអាចកិនបានដែរកិនមកបានទាំងអស់ហ្នឹងអឺបងប្អូនអាចតំណែងតេញតាមលេខទូរស័ព្ទ088 200 2345មកក្នុងណាបណ្ដាមកយើងហាន់បាន5នាទីទេបងប្អូនតែបានតិចគឺហើយលឿនហ្នឹងគឺយើងបើកទ្វារមកនេះកម្រិតវាហ្នឹងកម្រិតវាគឺហើយពេលដែលយើងប្រើទៅវាលែងមុខលែងអីយើងដោះមកសម្លៀងធម្មតាបាត់គឺវាជំនាញបងប្អូនធ្វើពីបាយខែយើងដោះសំលៀងធម្មតាយើងជំនាញដូចជាកម្រិតយើងប្រើនៅផ្ទះយើងហើយយើងអាចកិនបានច្រើនដូចជាពួកស្មៅជាងក្រាស់អីក៏បានណាពួកពោសម្រាប់អីដូចជាតាមឆាយ៉ាងឬបងប្អូនចាំមកវិញតាមបានឆាយ៉ាដើម្បីអត់ទៅយកទៅប្រាក់ប្រាក់បានចូលទៅអើបងប្អូនយកទៅប្រាក់ប្រាក់ទៅវាមិនខុសទេគឺប្រកបបងប្អូនមានមាន100 200 300ក្តីបងប្អូនប្រាជាមួយម៉ាស៊ីនហ្នឹងទៅគឺវាល្អវាល្អប្រហែលជួយបងប្អូនច្រើនមកទៅភ័យខ្លាចព្រៃព្រៃរំអីដូចមិនយើងដឹកដៃបើសិនជាបងប្អូនចង់មកខ្លាំងនេះបងប្អូនកាលពួកដាក់ប្រជុំទៀតវាកាន់តែមកទៀតកាន់តែបត់ជាងនេះទៀតបើសិនជាបងប្អូនអីនៅធំធំតែអត់ទាន់បានស៊ីបានទេបងប្អូន
បើសិនជាយើងនៅទុយអញ្ចឹងបងប្អូនអាចប្រើជើងឯដោតទៅជើងដោតឬក៏ប្រាប់ទៅវាបីញាប់ជើងទៅទៅបបាងធំព្រោះអីម៉ាស៊ីននេះវាតូចច្រឡឹងមួយស្រួលក្នុងការបង្កាត់ទីហើយម៉ាស៊ីនតាមទីអ្វីដែលសំខាន់គឺវាបាច់បន្តបន្តតែតាមនាំចូលមកទេម៉ាស៊ីនប្រភេទនេះប៉ុន្តែវាគឺចាស់ចាស់អីក៏ហាច់លើបានអត់មានអីពិបាកទេចាស់ចាស់ជាពិសេសអាបងប្អូនដែលធ្វើការនៅប្រទេសដូចជានៅប្រទេសថៃនៅប្រទេសក្រេហើយក៏បានមួយក៏អាចចូលទៅទិញឲ្យគ្រួសារក៏នៅស្រុកបានអឺបងប្អូនមើល YouTube នេះបងប្អូនអាចសៀវីដេអូនេះទៅឲ្យគ្រួសារក៏នៅទៅពីក៏បងប្អូនអាចមើលតាមពួកបងប្អូនអាចសៀវីដេអូនេះទៅឲ្យគ្រួសារក៏នៅពីអឺបងប្អូនពីក៏យើងចិញ្ចឹមសត្វអីបើយើងមិនសិនខ្លួនឯងយើងផលិតចំណីខ្លួនឯងអានេះគឺវាងាយស្រួលយើងកាត់បន្ថយការចំណាយនៅក្នុងគ្រួសាររបស់យើងហើយកាត់បន្ថយការចំណាយបានច្រើនដល់យើងពេញចំណាយពីគេមកហើយយើងអត់ចេះលុបចំណាយធ្វើឲ្យងាន់របស់យើងវាមានស៊ីមឆ្អែតអីចឹងហើយវាស៊ីមឆ្អែតអីអឺដល់បងប្អូនអាចទំនាក់ទំនងពេញទៅតាមលេខទូរស័ព្ទ0882002345ហើយអត់អើហើយឬក៏បងប្អូនអាឆាតចូលនៅក្នុងពេកក៏បានដែរបងប្អូនបងប្អូនឆាតនៅក្នុងពេកទៅដើម្បីអឺតាមក្រុមតាងារខ្ញុំឆ្លើយតបបងប្អូនតើតើនឹងតម្លៃអីគឺបងប្អូនអាចឆាតចូលបានសួរតម្លៃឬក៏បងប្អូនទៅតាមសំសំផ្សេងហ្នឹងហើយសូមអរគុណបាទហ្នឹងហើយសូមអរគុណសូមបន្តចាប់វីដេអូត្រឹមនេះបាទគាត់ទីព្រមគំចាំទទួលការទស្សនាសូមចុច Subscribe ផងចំពោះបងប្អូនតាម YouTube ហើយបងប្អូនមើលតាម Page សូមបងប្អូនចុច Like Page និង Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីទទួលសំការប្រតិបត្តិផ្សេងហើយសូមអរគុណចំពោះបងប្អូនសូមអរគុណ